OK តោះជំរាបសួរដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនបាទត្រឡប់មកជួបខ្ញុំបានម្ដងទៀតហើយបាទជាមួយនឹងបាទ Samsung ហើយនឹងបាទ Redmi ពុកម៉ែបងប្អូនយើងមាន3ស៊េរីចូលបាទជាប្រភេទម៉ាស៊ីនថ្មីប្រអប់ធានារយៈពេល1ឆ្នាំដូចគ្នាបាទអញ្ចឹងបងបងមានជម្រើសច្រើនសម្រាប់ជ្រើសរើសថ្ងៃនេះគឺយើងមានតម្លៃធូរធូរថ្លៃ100ជាង100ជាងតិចតួចទេអានេះជាប្រភេទ Samsung A07 ពុកម៉ែបងប្អូនបងបងដឹងហើយពីកិត្តិនាមក៏ដូចជាគេឈ្មោះរបស់ Samsung បាទក៏កែពេកនឹងជួយដៃឲ្យបាទ119ថ្មី A07 ធានារយៈពេល1ឆ្នាំបងបងអាចមកមើលរៀងវាបានតែមើលខ្ញុំនឹងធ្វើតេស្តឲ្យពុកម៉ែបងប្អូនមើលបាទតែតែតែគឺយើងធ្វើការបើកប្រអប់ unboxing បាទមកស្អាតទេស្អាតទេហើយខ្ញុំនឹងបញ្ជាក់នៅចុងវីដេអូទីទៀតថាអីវ៉ាន់ហ្នឹងបងបងអាចជ្រើសរើសបានដោយរបៀបណាដោយបងបងពេញចិត្តអីមើលហ្នឹងទៅអញ្ចឹងតែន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 វ៉ាវវ៉ាវអើយកប់ស្រីរីរីពុកម៉ែបងប្អូនមើលវាជាប្រភេទអត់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 ងាយប្រឡាក់ស្នាមរៀមឡើយពុកម៉ែបងប្អូនឃើញស្អាតស្អាតហើយវារៀងកាឡាជាឆ្នោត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 មើលបដិញផ្លេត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 ចឹងពុកម៉ែបងប្អូនអញ្ចឹងបងប្អូនណាមានតម្រូវការមកលឿនលឿននេះបាទ Samsung A07 ពុកម៉ែបងប្អូនថ្មីធានារយៈពេល1ឆ្នាំកប់សេរីមកអានេះអើយមកកាន់អ៊ីនធឺណិតដល់លឿនណាអញ្ចឹងបងប្អូនណាមានតម្រូវការចង់មកអូយកប់សេរីណាត្រូវការតាក់ទងមកប្លុករដ្ឋាភិបាលពេលវេលាអើយខ្ញុំនឹងលើក model មួយទៀតដែលមានតម្លៃស្មើគ្នា119ដូចគ្នាជាប្រភេទបាទ Redmi បាទ A អើយ A7 ដូចគ្នា A7 Pro ណាអញ្ចឹងឲ្យបងបងមានតម្រូវការហើយចាំបងបងស្រឡាញ់មួយណាបងបងអាចមើលខ្លួនឯងបានមើលខ្ញុំនឹងយកឲ្យពុកម៉ែបងប្អូនមើលបន្តិច A7 Pro ទៅណា A7 Pro ពុកម៉ែបងប្អូនសុទ្ធតែ A7 Pro អញ្ចឹងមួយរាល់ឡើងនេះបងបងណាដែលមានតម្រូវការចង់បានតម្លៃត្រឹមតែ119ថ្មីធានារយៈពេល1ឆ្នាំទិញទៅអត់ឈឺក្បាលបាទដឹងថាថ្មកាន់អ៊ីនធឺណិតដើរលឿនហើយរូបរាងបងបងអាចជ្រើសរើសឲ្យខ្លួនឯងបានតែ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 វ៉ាវកប់សេរីវ៉ាវអ្នកយ៉ាងនេះពុកម៉ែបងប្អូនហើយចាំមើលក្នុងប្រអប់វានឹងមានអីទៀតឲ្យបងបងមើលទាំងអស់នេះតែតែអប់សេរីរីរីបាទអូយញាក់សាច់ពុកម៉ែបងប្អូនបាទអានេះបាទ Redmi A7 Pro ពុកម៉ែបងប្អូនបាទបងបងខ្ញុំនឹងយកពីដើមនេះបាទមកប្រកួតប្រជែងគ្នាក្នុងដៃដែលមានទំហំរូបរាងដូចដូចរៀង Redmi នេះរៀងធំជាងបន្តិចពុកម៉ែបងប្អូនបាទបងបងពិចារណាបាទក៏ដូចជាចង់បានអីបងបងទិញហ្នឹងតែចង់បាន Samsung ទិញ Samsung បងបងចង់បាន Redmi ទិញ Redmi ស្អាតដូចគ្នាពុកម៉ែបងប្អូនមួយយ៉ាងម្នាក់ទេ10សេរីស៊ីមចាក់ដាក់ស៊ីមបានពីរប្រើអ៊ីនធឺណិតដើរលឿនដូចគ្នាកាមេរ៉ាថតច្បាស់ដូចគ្នាថ្មកាន់ដូចគ្នាអញ្ចឹងបងបងលេងលេងលេងពិបាកក្នុងការជ្រើសរើសច្រើនណាអញ្ចឹងបងបងត្រូវការមួយណាជាចំណុចប្រសើររបស់ពុកម៉ែបងប្អូនបងបងអាចមកមើលបានបាទអានេះជាប្រភេទ Redmi A7 Pro ពុកម៉ែបងប្អូនស្អាតជាមួយនឹង Samsung បាទស្អាតដូចគ្នាអញ្ចឹងអ្វីដែលពុកម៉ែបងប្អូនត្រូវការជ្រើសរើសនោះគឺបាទឆ្លាញ់មួយណាយកមួយនឹងខ្លួនឯងទៅបាទអញ្ចឹងខ្ញុំមិនអាចអាលកាត់ឲ្យពុកម៉ែបងប្អូនបានទេបងប្អូនអាចអាលកាត់ខ្លួនឯងស្អាតដូចគ្នាគិតទៅវាកម្រាស់ប្រហាក់ប្រហែលគ្នាទេពុកម៉ែបងប្អូនកម្រាស់វានិយាយពីកម្រាស់វាប្រហាក់ប្រហែលគ្នាទេកម្រាស់ប្រហាក់ប្រហែលគ្នាគាត់ថា A7 Pro វារៀងធំជាងបន្តិចពុកម៉ែបងប្អូនវារៀងធំវារៀងវែងជាងវារៀងវែងនិយាយពីរៀងវែងវារៀងវែងជាងនេះ A7 Pro វារៀងវែងជាងបន្តិចមកកាន់អីកាន់ដូចគ្នាពុកម៉ែបងប្អូនណាបាទស្អាតម្នាក់ម្យ៉ាងរៀង slim ស្អាតដូចគ្នាបងបងស្រឡាញ់រៀងធំបន្តិចយកចុះនេះ A7 Pro នេះអត់ខុសបំណងទេ119ថ្មីធានាមួយឆ្នាំមានកដោ free បាទបងបងចង់បានរៀងទូចរៀង slim ជាងនឹងបន្តិចតាក់ទងមកបាទ Samsung A7 វិញបាទអញ្ចឹងបងបងដែលមានត្រូវការតាក់ទងមកបាទថ្មីធានារយៈពេលមួយឆ្នាំអត់តន់ចង់ពុកម៉ែបងប្អូនខ្ញុំសុំមួយទៀតបាទជាមួយនឹងបាទ Redmi A15C 5G ពុកម៉ែបងប្អូនបាទកណា Redmi A15C 5G នេះពុកម៉ែបងប្អូន Redmi A15C 5G Redmi A15C 5G នេះជាអីវ៉ាន់ top grade ដែលលក់ដាច់ខ្លាំងព្រោះអីវាមាន 5G ពុកម៉ែបងប្អូនអាពីរនេះនេះអាអាអាពីរអាពីរអាពីរនេះវាមានតែ 4G បាទនេះ 5G ពុកម៉ែបងប្អូនគឺ 5G ណាអញ្ចឹងបងបងណាដែលមានតម្រូវការចង់បានបាទ Redmi ដែលមាន 5G តាក់ទងមក139ដុល្លារវ៉ាវអានេះរៀងគេញាក់សាច់បាទស្អាតធំស្អាតធំមែនទែនណាពុកម៉ែបងប្អូននេះស្អាតហើយធំអានេះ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 បាទអានេះប្រព័ន្ធអេអានេះធំធំជាងអាអា Redmi A7 Pro នេះទៀតពុកម៉ែបងប្អូនអានេះធំជាងបាទធំជាង Redmi A7 Pro នេះទៀតអញ្ចឹងបងបងណាដែលមានតម្រូវការចង់បាននេះអានេះ Redmi 15C អ៊ីនធឺណិតដើរលឿនណាស់ 5G ពុកម៉ែបងប្អូន RAM ធំ memory ធំថ្មកាន់ធំស្អាតលះដាច់ម្ដងនេះធំស្អាតលះដាច់ធំជាងអានេះទៀតធំជាងអា119នេះទៀតអញ្ចឹងបងប្អូនណាដែលមានតម្រូវការបាទ3ម៉ូតហ្នឹងចូលស្តុកថ្មីបាទ Redmi 15C ថ្មី139បាទជាមួយនឹង Samsung A7 ថ្មី100 119បាទជាមួយនឹងបាទ Redmi A7 Pro ថ្មី119បាទ139 119 119ថ្មីជំនាញមួយឆ្នាំដូចនេះ3ម៉ូតហ្នឹងបងប្អូនត្រូវការអីតាក់ទងមក Telegram 093 66 88 81ក៏ដូចជាមានលេខ017 66 88 81ដឹកផ្ញើជូនពុកម៉ែបងប្អូន25ខែក្នុងធានារយៈពេល1ខែទេពុកម៉ែបងប្អូនបាច់ភ័យបាច់ព្រួយបាច់បារម្ភទេបាទមួយខែប្រើមានបញ្ហាដូរថ្មីមួយខែដូរថ្មីបាទប្រើមានបញ្ហាដូរថ្មីបាទធានាពីក្រុមហ៊ុនចេញជួសជុលរយៈពេល1ឆ្នាំបាទបើធានាដូរថ្មីមួយខែប្រើបងប្អូនប្រើមិនពេញចិត្តផងណាដូរភ្លាមហ្មងគឺដូរឲ្យពុកម៉ែបងប្អូនហ្មងបាច់ពិបាកងាយបាច់ពិបាកហើយបងប្អូនពិបាកចិត្តក្នុងការដូចថាថែទាំឬក៏អីអញ្ចឹងបងបងប្រើធ្វើតេស្តតែមួយខែមិនពេញចិត្តដូរថ្មីវិញបាទអរគុណ bye bye ជម្រាបលា។